ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេសអេពីសូតញោមទាំងថ្ងៃបាទសូមលើកនៅអត្ថបទដកស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ខ្លោចចិត្តណាស់តេរិកាដកកំសត់ត្រូវបានគេយកមកផ្លង់ចោលនៅលើគម្រោងសំណាមអនិច្ចណាស់លោកអើយបាទប្រិយមិត្តនេះគឺតេតតូនករណីជាប្រវត្តិមានការផ្សះផ្សាខ្លាំងមែនតើដោយបន្តថាម្ដាយឬក៏បាក់ចិត្តអប្រយ៉ាងណានោះទេ យកគ្នាមកប្លង់ចោលបាទរហូតដល់ស្លាប់បាត់បង់ជីវិតបែបនេះណាគួរឲ្យសោកណាស់បើមិនចលាញ់ហេតុអីក៏កើតគ្នាមកបាទបោះបង់ចោលបែបនេះបាទទៀតយើងមកតាមដានមើលថាតើដំណើររឿងនេះវាកើតឡើងនៅណាដែរអត្ថបទទី2វាស្នើមើលមិនឃើញអ្នកនាងមូលិកាត្រូវបានខាត់ខ្លួនស្រាប់តែស្រីពេញពោលពាក្យថាសូមនិយាយចេញពីបេះដូង បាទតានិយាយបែបណាទៅបាទប្រិយមិត្តបានស្គាល់ហើយទីពីរដែលជាតារាកំប្លែងបាទបីឈ្មោះវ័យក្មេងមើលរូបផងដែរហើយកន្លងមកក៏ធ្លាប់បាទមានរឿងរ៉ាវជាមួយអ្នកនាងមូលិកាបើលុយកាណាបាទនេះឃើញថាអ្នកនាងមូលិកាត្រូវបានសមត្ថកិច្ចចាប់ខាត់ខ្លួនហើយក្រោយពីបានចេញសែកអត់លុយបាទលើតាស្រីពេញពោលពាក្យបែបណាចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទបាទទាំងពីរនេះដូចតទៅចិត្តណាស់តេរិកាដកកំសត់ម្នាក់ត្រូវបានគេយកមកប្លង់ចោល នៅលើគំនរសំរាមឃើញហើយអាណិតខ្លោចិត្តខេត្តកំពង់ចាមមនុស្សម្នាគ្មានចាស់ប្រុសស្រីជាច្រើនដែលធ្វើដំណើរតាមម៉ូតូនិងរថយន្តបាននាំគ្នាភ្ញាក់ផ្អើលមកមើលសពតេរិកាដល់កំសត់ម្នាក់ដែលត្រូវបានគេយកមកប្លង់ចោលនៅគំនរសំរាមមួយកន្លែងស្ថិតនៅភូមិសាស្ត្រទន្លេអំក្បែរមន្ទីរកសិកម្មខេត្តនៅក្នុងភូមិបង្កកទី2សង្កាត់បង្កកក្រុងកំពង់ចាមដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅវេលា នៅវេលាម៉ោង15ថ្ងៃទី14ខែធ្នូឆ្នាំ2022ហើយត្រូវបានគណៈកម្មការចម្រុះធ្វើការត្រួតពិនិត្យនិងធ្វើការសោះវិច័យផងដែរបើតាមនគរបាលអធិការនគរបាលក្រុងកំពង់ចាមបានប្រាប់ដឹងថាក្រោយពីទទួលបានព័ត៌មានខាងលើលោកអ្នកស្រីឯកអង្គបុណ្យអធិការនគរបាលក្រុងកំពង់ចាមបានចាត់ឲ្យការឡាយប្រមត្តនហាការជាមួយនឹងការឡាយប្រជាទេសនៅក្នុងការដ្ឋាននគរបាលខេត្តចុះមកខំពត់កន្លែងកើតហេតុខាងលើដោយមិនឲ្យអ្នកណាម្នាក់ចូលទៅជិតនោះទេនគរបាល
ទីរិការរូបនេះក៏បញ្ញាបញ្ញារាយការណ៍មកកាន់មេភូមិនិងរដ្ឋបាលសង្កាត់បាងកកដើម្បីឲ្យបានដឹង កាន់មានការពាក់ព័ន្ធអំពើឃាតកម្មណាមួយប្រភពដដែលបានបន្តថាក្នុងពេលនោះដែរកម្លាំងសមត្ថកិច្ចបានចុះមកដល់កន្លែងកើតហេតុបានឃើញមនុស្សម្នាជាច្រើននាំគ្នានៅពីខាងក្រៅខ្សែដែលកម្លាំងសមត្ថកិច្ចមិនឲ្យមនុស្សមកក្បែរហើយនៅក្រោមកម្ដៅថ្ងៃរហូតដល់មកដល់ពីរថ្ងៃត្រង់សពទីរិកាត្រូវបានពិនិត្យចាប់សោកគ្រប់ហើយក៏បានរៀបចំជែកដណ្ដើដើម្បីបញ្ចុះនៅក្បែរនោះព្រមទាំងបានឧទ្ទិសឲ្យទៅចាប់កំណើតនៅក្នុងផ្
mean let the peep chan chum go na yok the out net the tay chan chum chum look bad. Man go na yok mok bach out bad me tay. That's some chim a die daddy tay. When chat pump that tap about time for puppy come black some attack by chat dung tat or hold mok daughter sitting at that die. Get no one don't dung risk at that and yan tat as a tray look na. Chim a die you don't bother the car can learn a lie. But when met naked that don't jump when you're in rag or go out net a soda. Tirica, Muru, but right band that are a chai by the tackle in the locum nose and ram. Slap but bong you wet. Mao tam got saw with China tie. A slap the knong play. A slap knong play had aim and toy bona clear. You got yoke by me and bum dong, yoke plum chow them along. Bako I saw na. A con pay much over job nag at the bat nag, young madam tan nag at the bat mutit. This na, Burman Kung man, Molika, drive band caught cloon. Slap ties ripen, pop your tie. So meet ye, bit chunk pig by dong. កាលពីរសៀលថ្ងៃទី14ខែធ្នូឆ្នាំ2022អ្នកប្រើប្រាស់បណ្ដាញសង្គមបច្ចុប្បន្នមានការផ្សព្វផ្សាយច្រើនក្រោយទទួលដំណឹងថាមេតុងទីនអនឡាញដល់លេខ ព្រះរាជអាជ្ញានៃអัยការសាលាដំបងរាជធានីភ្នំពេញលេខ 562អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ 2022មុនពេលត្រូវបានខកខ្លួនគេសង្កេតឃើញថាមូលិកាបានបង្ហោះលក់ផលិតផលរបស់ខ្លួនជាធម្មតាហើយអ្នកនាងឧស្សាហ៍បង្ហោះរូបថតជាមួយកូនស្រីមើលទៅពិតជាកំសត់ខ្លាំងណាស់តែរាល់ការបង្ហោះនេះ
ມັນຕຕួលបានការអនិច្ចានុទេដោយសារតែកន្លងមកធ្លាប់សើចំអកគេនិងហៃសូខ្លាំងពេកងាកមកមើលតារាកំផ្លែងកញ្ញាពីយ៉ាពិនហៃស្រីពិនដែលធ្លាប់មានរឿងជាមួយគ្នាក៏ក្រៅសង្គម ໃສ່ປິ້ນບານປົກເພຖາສົມນິຍາຍຈັ່ງໄປເບດດົງໂຕຈະທ້ອບບໍາພ្លາຍຫມົກໝອດຂ້ອຍຢ່າງນາກໍໄດ້ກໍຂ້ອຍປັດຈີມັນຈ້ອງເຄີຍກອດແບບນີ້ເລີຍກົ້ນກອດໃນຄເມງສັງຄົມຖ້າໄວໆນັງບານຖືສະບາຍໄດ້ຈໍລູກໃຕ້ບອງສອງເກບອງເອີຍມະນະມະນະອັນຕິດຕື້ເອົາເກຕະຈະຈັດໄດ້ລູກໃດກອດເອີຍກົມສົກຈັດឲ្យກອດຕຶດດອດຕິນຸອີ່ເວສນານັງຊີວິດມະນຸດເມືອມັນເຄີຍថ្ងៃສະອາດປັດແມນ បាទប្រិមត្តនេះគឺតាក់ទងនឹងពីយ៉ាពិនហៅស្រីពិនដែលកំ្លែងដែលធ្លាប់មានភាពកម្មកុសជាមួយគ្នាកន្លងមកជាមួយអ្នកនាងមូលិកានោះក៏មិនពោពាក់អីយ៉ាងណាបាទមានតែជន់ពោឲ្យដោះស្រាយធូរស្រាលបាទលក់អីលក់សងទេយ៉ាងណាណាឲ្យកូនបំណុលគេតាក់ចិត្តអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីនេះ